យើងឃើញទាំងអស់គ្នាថានេះគឺជាថង់ផ្លាស្ទិកពណ៌សមែនដែរទេឆ្លើយសិនសំណួរម្ដងទៀតអ្វីដែលបងប្អូនបានឃើញក្នុងឃ្លីបវីដេអូដែលអង្គប្រកបប្រាយរបស់យើងចាក់ជូនអំបញ្ញមិញតើបងប្អូនពិតប្រាកដជាបានឃើញថាវាគឺជាថង់ផ្លាស្ទិកដែលប្រើប្រាស់រួចចាស់ចាស់ហើយបានត្រូវគេគីបជាដុំគីបធំធំដើម្បីងាយស្រួលញាត់ចូលនៅក្នុងកុងតឺន័រមែនឬមួយក៏មែនហើយយើងមើលឲ្យមែនតើគឺសស្គុះស្អាតតើទួស្គាល់ថាវាជាផ្លាស្ទិកថង់ផ្លាស្ទិកចាស់ចាស់ដែលគេប្រើប្រាស់រួចហើយហើយបានត្រូវគេលាងសម្អាតយ៉ាងសស្គុះយ៉ាងស្អាតពីព្រោះពេលនោះយើងបានឃើញលោកគួចចម្រើនយកដៃតទេរបស់គាត់យកទៅប៉ះពាល់យកទៅស្ទាបលើថង់ផ្លាស្ទិកនោះដោយមិនបាច់មានស្រោមដៃទេសរបញ្ជាក់ឲ្យឃើញថាថង់ផ្លាស្ទិកនោះពិតជាស្អាតសស្អាតមកសស្អាតមកមែនទេទី1ត្រូវចាប់អារម្មណ៍ចំណុចនេះសិនហើយចាំយើងឈានចូលដល់ការពិភាក្សាគ្នាខ្ញុំចង់ឲ្យបងប្អូនមើលមានបងប្អូនខ្លះគាត់បានដាក់ការសង្ស័យថាខ្លាចក្រែងលោដូចប្រទេសហ្វីលីពីនពីព្រោះថ្មីថ្មីនេះយើងបានឃើញប្រទេសហ្វីលីពីនណាគេបានប្រកាសឲ្យយើងបានដឹងថាមានសម្រាមជាច្រើនបាទមានសម្រាមជាច្រើនន ៅហ្វីលីពីនមានសម្រាមជាច្រើនកុងតឺន័របានត្រូវសហរដ្ឋអាមេរិកនិងប្រទេសកាណាដាដឹកយកមកកវាត់ចោលនៅប្រទេសហ្វីលីពីនមានអ្នកណាដឹងព័ត៌មាននេះដែរអត់ខ្ញុំសូមឲ្យប្រិយមិត្តធ្វើការបែងចែករវាងសម្រាមនៅប្រទេសហ្វីលីពីនហើយនឹងថង់ផ្លាស្ទិកសស្អាតនៅក្នុងកុងតឺន័រកំពង់សោមតើវាមានលក្ខណៈខុសគ្នាដូចម្ដេចដែរនេះគឺជារូបភាពកុងតឺន័ររបស់ប្រទេសហ្វីលីពីននៅប្រទេសហ្វីលីពីនបងប្អូនឃើញដែរអត់អានេះសម្រាមនៅហ្វីលីពីនបងប្អូនឃើញសម្រាមនៅហ្វីលីពីនទេបាទសម្រាមនៅហ្វីលីពីនគឺវាមានលក្ខណៈយើងក៏លេចមើលទៅឃើញសម្រាមបងឃើញសម្រាមមកមែនទទួលស្គាល់ថារូបភាពសម្រាមរបស់ហ្វីលីពីនខុសគ្នាអំពីសម្រាមនៅក្នុងកុងតឺន័រកំពង់សោមដែរទេឆ្លើយសិនខុសគ្នាមែនអត់ហ៎អានឹងយើងកំឲ្យថាយើងចេះតែថាយើងមើលឲ្យផ្នែកទៅទេក៏ឃើញថារូបភាពទាំងពីរហ្នឹងគឺខុសគ្នាខុសគ្នាមែនទេសម្រាមបងប្អូនមើលនេះខ្ញុំឲ្យបងប្អូនមើលសម្រាមដែលខ្មែរយើងនាំគ្នាស្រែកថាសម្រាមនេះនេះអានេះសម្រាមសុខខ្មែរ
Kế nhá. Ok. Chẳng bằng bối tử tù sqoal thá tất tập hiếp nâng cun tập hiếp xâm ràm đúc bất chìa khóc nế mẹn hỏi. Ok. Ê lần đi. Anh phục lại cho bà dương xôn tiên nhà rõm phê dì mất thà. Nì dì âm bí sạch thà nập hiếp bất bạc gọt khăn năng mà tôn lần mong đi. Cứ dương bàn khơi lục luôn phẹt trà nẹ nôm bị nây cổ xuống bà thịt thán. Bàn sai chênh tam bà bọn bò đà miên thà. Cổ xuống bà thịt thán còn bung tài triếm lạc nặng. Đàm bấy bánh chun. Công tử nớ chẳng phát sắp bây công tử nớ ní. Ai vớt tờ lọc tờ rốt. Mà chắc đảm vĩnh. Ní chia rồi biết thưa ca nghe mối. Đại miên tùm rung đôi bà tế Philippines đài. Bộ Philippines kia có sở mẹ chẳng đài. Kì chung tớ bà tế đám. Ai tổ khả mai dương thắp bà chung tớ. Bà tế đám đài. Ok. Dương xong ọp ọ xa tố. Hay xong. Mình chết pháp bởi vì mất thá, bọn bà ôn bà chìa bà rát khám mà đàn đi dung bà chẳng. Xong mẹ ta cũng dốt hướng đi một xong ôi, rát thá bì bà Campuchia. Khi ông khơi nhà khôn bà chẳng, nhạc đi dung bà chẳng, con cháu à mà xì ràng xì mà chùm nốn. Bàn phó chênh là lớp bà bọn sắp sai thà, nâng hỏi, rát thá bì bà xâm ràng. Tớ bán kì nôm xâm rạm chồn. Miên bán phô nà bán khơi nợ khăn nông bó rà miên. Bà plơ rô bóc bó ả đánh bà chăng đại tế. Dế đòi xâm bá trắng bó. Viết thả xê hình chăng. Viết thả đòi xa rà thả bì ba xâm rạm. Tớ kì nôm xâm rạm chồn. Này bà tớ chè. Ní cư chìa ca bà mát. Lớ miết tổ phúm rồi bác luôn anh. Mẹ đại tế. Bọn bà ôn à. Bà bụ anh miên chim cho chứ không ai. Mình cua nà anh mò bà mát bà tế rồi bác luôn. Đó thân ác chia bà tế xâm ràm chấm tế. Ní mùi tế. Có bà tế. Nẹ vì phía này vô bài mà chùm luôn tiết. Kì bàn cho chê khní ơn còn. Nẹ khla kì thà. Ní cư chìa ca bà mát mơ nghì. Rồi bọc bụ sắp bay sò. Vì bố kì đăng thá vì mau bì ẩm rích. Rư cò mốc bì Canada. Chân. Kê nôm khá nê phía thá cư chìa ca mơ nghiê mơ thao bi sầm nạ. Rất thá phí ba Canada, rư có rất thá phí ba Amrit. Chom buộc bà tế Campuchia dương. À nâng mùi chùm này tới. Rí ai khlao chêm sốc. Nâng khổng group telegram rồi bỏ gót. Gót bái chiên để dây thàn chê. Gót thà nâng hỏi. Đòi xa tay vị bắt sẵn kriêm bởi lịch cho cám rồi viên ảm rích nâng chân. Pì prua cả lòng màu, à xâm ràm nâng, pì ảm rích rư cả pì Canada nâng. Kì tay tệ đất, dọc tư lúc. À nâng ạ, à thông plastic ấy nâng kì đất dọc tư lúc nâng bởi tiết chân. Có bình tài, kraoi pì đài. Miên vị bạc xâm kriêm bởi nếch cầm rồi viên chân hay năng ảm rịch. Tớp phơ ai xâm ràm thằng ổ nút vị chạy. Rồi cả lãnh xâm chót mình bàn. Tớp bàn chi ảm rịch rư cò Canada nút. Kì rung xâm ràm nút. Mà sọc khả mai. Nít cư chi ca vị phía rồi bó. Chuyện sọc. Ai nẹ vị phía mà chùm đôn tiệt. Kì bán lực làng thà. Xâm rung hơi. Né, xâm rung hơi.
ដែលត្រូវតែបញ្ជូនវិលត្រឡប់ទៅវិញនិយាយជារួមមានយោបល់មួយទៀតមកក្រុមទៀតមានខ្មែរមកក្រុមទៀតបែជាយល់ឃើញថាថង់ផ្លាស្ទិកទាំងអស់នេះមិនមែនជាសម្រាមទេគាត់ថាចឹងគាត់ថាថង់ផ្លាស្ទិកទាំងអស់នេះមិនមែនជាសម្រាមទេមិនមែនជាសម្រាមទេបែងចែកឲ្យច្បាស់រវាងសម្រាមហើយនឹងវត្ថុធាតុដើមសម្រាប់កែច្នៃប្រើប្រាស់ឡើងវិញនៅក្នុង bill of lading នៅក្នុងឯកសារភាគីម្ចាស់ទំនិញគេបានវាយដាក់នៅក្នុងឯកសារផ្លូវការរបស់ថង់ផ្លាស្ទិកទាំងអស់នេះថង់ផ្លាស្ទិកចាស់ចាស់ខ្ញុំប្រើពាក្យខ្ញុំអត់ទាន់វាយតម្លៃថាសម្រាមឬមួយក៏ជាស្អីទេអញ្ចឹងខ្ញុំប្រើពាក្យថាជាថង់ផ្លាស្ទិកចាស់ចាស់គេបានវាយដាក់នៅក្នុងឯកសារផ្លូវការរបស់គេប្រកាសអាហ្នឹងគេហៅថាជាការប្រកាសរបស់គេដើម្បីប្រាប់មកសមត្ថកិច្ចគយថាគឺជាវត្ថុធាតុដើមសម្រាប់កែច្នៃជាផលិតផលប្រើប្រាស់ឡើងវិញ product recycle នេះគឺជាការប្រកាសរបស់ម្ចាស់ទំនិញលើឯកសារលើប្រតិវេទរបស់គេតែយើងបានឃើញអ្នកនាំពាក្យក្រសួងបរិស្ថានបានប្រើប្រាស់ពាក្យពេចន៍ថាម្ចាស់ទំនិញនោះមានចេតនាក្លែងក្លាយប្រកាសកុហកប្រកាសក្លែងក្លាយវាទៅជាចេតវាទៅជាចេតខ្ញុំចង់ជម្រាបបងប្អូនអំពីផ្លូវច្បាប់ប្រទេសយើងមិនអនុញ្ញាតឲ្យនាំចូលសម្រាមទេឲ្យយល់ណាច្បាប់របស់យើងគឺមិនអនុញ្ញាតឲ្យនាំចូលសម្រាមទេតែច្បាប់របស់យើងអត់បានហាមឃាត់នៅរាល់វត្ថុធាតុដើមដែលអាចយកមកបំលែងធ្វើជារបស់របរប្រើប្រាស់ឡើងវិញឡើយស្ដាប់ឲ្យតោះយល់ដែរទេស្ដាប់ឲ្យយល់ចំណុចនេះទើបយើងអាចយល់រឿងរ៉ាវសម្រាមឬមួយក៏មិនសម្រាមក្នុងនាមខ្ញុំបាទជាម្ចាស់ប្រធានបទនេះជាលក្ខណៈឯកជនរបស់អង្គប្រុសប្រាជ្ញនិងដោយសារតែអង្គប្រុសប្រាជ្ញរបស់យើងរូបខ្ញុំបាទផ្ទាល់ធ្លាប់បំពេញមុខងារជាគយនេះជាង30ឆ្នាំខ្ញុំសូមជម្រាបថាការប្រកាសមុខទំនិញរបស់ម្ចាស់ទំនិញនេះគឺត្រឹមត្រូវគឺត្រឹមត្រូវគឺត្រឹមត្រូវគេមិនអាចប្រកាសថាជាសម្រាមបានទេពីព្រោះអាហ្នឹងមិនមែនជាសម្រាមក្រាបឲ្យទាន់ណាគេប្រកាសថាថង់ផ្លាស្ទិកទាំងអស់នេះគឺជាវត្ថុធាតុដើមដែលអាចយកមកកែច្នៃប្រើប្រាស់សារជាថ្មីម្ដងទៀតបានអញ្ចឹងទើបវាស្របច្បាប់ហើយយើងមានគូឡោនណាយើងមានបញ្ជីសម្រាប់បងប្អូនតែបើប្រកាសថាសម្រាមអាណាគេឲ្យនាំចូលសម្រាមពិភពលោកនេះគ្មានអាណាគេឲ្យនាំចូលសម្រាមទេយល់ទេដូច្នោះយើងចង់និយាយថាតាមការសន្និដ្ឋានរបស់អង្គប្រុសប្រាជ្ញយើងគប្បីតែអ្នកព័ត៌មាន
ត្រូវតែទៅសម្ភាសឲ្យល្អិតល្អន់ជាមួយនឹងមន្ត្រីគយដែលជាអ្នកពិនិត្យឯកសារនោះគយគេមានជំនាញរឿងនេះតើការប្រកាសរបស់ភិក្ខុម្ចាស់ទំនិញនោះត្រឹមត្រូវឬមួយក៏គេមានចេតនាក្លែងបន្លំខ្ញុំសន្និដ្ឋានថាថង់ផ្លាស្ទិកទាំងអស់នេះប្លង់អអអផ្លាស្ទិកនេះគឺថាគឺជាការលាងសម្អាតដល់ត្រឹមត្រូវលាងសម្អាតដល់ត្រឹមត្រូវជាធម្មតាថង់ផ្លាស្ទិកដែលនៅក្នុងគំនរសំរាមគឺវាប្រឡាក់ប្រឡោះប្រឡាក់ប្រឡោះដោយដីដោយទូលីដោយចំណីអាហារផ្សេងផ្សេងតែថង់ផ្លាស្ទិកនេះគឺបានត្រូវគេកឡុកលាងយ៉ាងស្អាតហើយសម្ងួតយ៉ាងស្ងួតទើបគេគិបវាជីគិបជីគិបហើយញាត់ចូលក្នុងកុងតឺន័រនេះដើម្បីអីខ្ញុំចង់ជម្រាបប្រិយមិត្តពីរឿងពិតមួយនៃប្រទេសកម្ពុជាយើងចៃដន្យណាស់ដែលខ្ញុំបាទនេះកាលពីប្រហែលឆ្នាំមុននោះបាទតឡងស្រីរបស់ខ្ញុំម្នាក់គាត់រោស៊ីផលិតបាវបាវឲ្យខ្មែរយើងហៅថាបាវនីឡុងការុងនីឡុងរំខានបងប្អូនកំបានណាការុងនីឡុងគឺយើងសម្រាប់បាវនីឡុងគេច្រកអង្ករឬក៏ច្រកស្រូវកន្លងមកបាវនីឡុង100%គឺនាំចូលពីប្រទេសវៀតណាមដើម្បីយកមកលក់ឲ្យកសិករយើងដើម្បីច្រកអង្ករឬក៏ច្រកអរិញស្រូវ 100% ក្រោយមកទៀតមកក៏មានសិប្បករខ្មែរយើងបើកសិប្បកម្មផលិតបាវនេះដែរនៅភ្នំពេញនេះឯងមានច្រើនកន្លែងមានមិនក្រោមពី10សិប្បកម្មទេអ្វីដែលខ្ញុំដឹងអញ្ចឹងខ្ញុំបានទៅមើលដល់រោងសិប្បកម្មនោះយើងបានឃើញថាសិប្បកម្មរបស់គាត់គឺដើរដោយសារថង់ផ្លាស្ទិកសម្បកដបទឹកសុទ្ធចាស់ចាស់ដែលគេដណ្ដើមគ្នាទៅនៅគំនរសំរាមគំនរសំរាមពីដើមបិសិនជ័យឥឡូវនៅបងជើងឯងអីហ្នឹងគំនរសំរាមអាថង់ផ្លាស្ទិកដែលនៅគំនរសំរាមយើងនេះបានត្រូវដណ្ដើមគ្នារញ៉ៃក្នុងចំណោមអេតចាយដែលមានតម្លៃហើយមានទីផ្សារគំហុកជាងគេគឺអាថង់ផ្លាស្ទិកនេះឯងតែថង់ផ្លាស្ទិកដែលម្ចាស់សិប្បកម្មនៅទីក្រុងភ្នំពេញនេះត្រូវការវាបរិមាណច្រើនណាស់យកមកផលិតបាវថង់ផ្លាស្ទិកហ្នឹងបងប្អូនហ្នឹងនិយាយពីដឹកមកស្អុយដឹកមួយឡានមួយឡានណាពីកន្លែងគេចាក់សម្រាមបាទដណ្ដើមគ្នាមកហើយដឹកយកមកចាក់អីនេះចូលមកកន្លែងរោងសិប្បកម្មហ្នឹងនិយាយពីស្អុយខ្មៅព្រីកតកៅចោះអញ្ចឹងអាថង់ផ្លាស្ទិកទាំងអស់ហ្នឹងត្រូវការជួលពលកម្មមនុស្សរាប់សិបនាក់ដើម្បីបាញ់លាងសម្អាតបាទលាងឲ្យស្អាតអស់ដីអស់កាកសំណល់ហើយរុញយកទៅទីលានមួយទៅធំហាលទៀតហាលឲ្យស្ងួតហើយទើបគេយកវាមកផលិតជ
chia bào chỗ rong chắc rong chắc nó cứ mau bị chân nơi sau khi mai dương miên rong chắc và lật bào hơi sốm tiền triệp có phần tay bao là bò dương đi sắp bạc cam được không sọc là bò dương đi phần lắc giang bách còn nơi tay mình ban cướp đầm rơi cả nơi tiếp xa sầm bọ bài bàn tì hồi ngay nâng cứ nơi tại non chỗ bằng bên thái bị bà tê Việt Nam thiệt đòi xa ta à tùm hôm phần lắc sơ lăng co là bò dương viên miên sân tu liên tao này đâu mà chẳng phần lắc à toàn thì phần lắc à toàn thì bơ kế phần lắc chị ba à để nhớ sâu dân tới à nó ắt bạch vậy vậy mẹ ắt vậy vậy mẹ nó lơ bỏ bài nó nghe bà tha ta mà để nhớ run mà xin còn mong à ba thì mẹ chọn có cứ sắt tại thử ô plak sân nhà cái lơ pi bay cái lơ thì nó làm mấy phải chạy thang co say ấy chẳng cầm hôn đi cầm hôn lúc mua bị bệnh chẳng thật chẳng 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 tiên nhà rõm bằng ôn tha nơi khăn đông rôn chạy là bao nhiêu nơi khăn đông sắp bạc cam nhưng mà thật mình hai tờ rôn chạy thế vì tôi mà khăn đông sắp bạc cam biết bình thì không phòng bình dương đi trừ ca vật thốc thiệt đàm cứ thăng plastic này ai thăng plastic này ai chẳng hai ban chỉ ăn phục vai là bò dương kích thả thăng plastic tầng on đi mình men viêm mốc là trái đoạn thì hai con mình men kê bằng chun mốc không đây mơ nghe mơ thao và tới dương đại vậy tới cái mẹ đặt trong trong ca pia Canada rồi ca pia America sầm bọ thong plastic chẳng ở đi dương mơ chả rắc là bỏ về rút hiếp là bỏ về bằng ôn mơ mà đòn tiền dương mơ khơi thà hiếp so sát là bỏ kỳ đấy ca vết chóp là bỏ kỳ cứ miên lạc cả nạ sục rật trâm trật trâm trời so sát nhé so sát chẳng ban lấy tha pi Amrit rồi pi Canada nó kê ban liêng dạng sát hai sầm ngút dạng trâm trời từ cái chó kịp chẳng hai bàn run đại chỗ con tình nữa ní cứ chỉ ca tinh đồ mình men đất vô mau cả vót chào thế ní cứ chỉ ca kết rồi bỏ ăn phục lại như ní cứ chỉ ca chuôn đồ khiếm kết tha crom hôn na môi nút đại nơi nông sọc dư có trơ tại miên sạch đây khá hàn chanh mục mà bỏ xài hai phần dơ sả mắt là cách ở chá ba tha ní mình men chia sầm ram tê vì cứ chia phá lất tà phá và thổ thiết đàm sầm ráp dô mô cài chân này là hàng vinh bằng phố sạch áp toàn thì bởi nít đỡ ọt bố ở lời nếp phía kì kháng sầm mắt tà kịch bạn đã ca cháu bà can tha nít mần mên chia và thổ thiết đàm sầm ráp dô mô cài chân này thì cứ chia sầm ràm ឥឡូវនេះទស្សនៈពីរនឹងវាកំពុងតែរត់បញ្ច្រាស់គ្នាភាគីខាងរដ្ឋគឺក្រសួងក្រសួងបរិស្ថានបានឲ្យឈ្មោះឲ្យនិយមន័យទៅថងនេះទៅអីនេះផ្លាស្ទិកនេះថាជាសំរាមរីឯអ្នកនាំចូលគេប្រកាសថាមិនមែនសំរាមទេវាគឺជាវត្ថុធាតុដើមសម្រាប់កែច្នៃសម្រាប់កែឆ្នៃមកពីយើងខ្វះបងប្អូនបងប្អូនដឹងទេដើមគ្នាណាអាហ្នឹងឆ្លោះគ្នាអាអ្នកខ្លោសឹងតែរសម្លាប់គ្នាណាដោយសារតែដណ្ដើមដណ្ដើមអាកាកសំណល់ថង់ផ្លាស្ទិកដែលនៅកំណោសម្រាមយើងនៅបឹងជើងឯកហ្នឹងណាវាអត់គ្រប់គ្រាន់ស្ដាប់ឲ្យតន់វាអត់គ្រប់គ្រាន់
តែអាបាវហ្នឹងបាវច្រកអង្គរច្រកស្រូវនេះតាមការពិតគេអាចផលិតដោយមិនបាច់មានអាថង់ផ្លាស្ទិកហ្នឹងក៏បានដែរតែវាតម្លៃថ្លៃបើគេទិញវត្ថុធាតុដើមពិតប្រកបជាផ្លាស្ទិកគ្រាប់វាប៉ាន់គ្រាប់សណ្ដែកពណ៌សសហ្នឹងអានោះក៏បានដែរតែបើទិញអាវត្ថុធាតុដើមផ្លាស្ទិកពិតប្រកបជាបាវមកបាវ25គីឡូបងប្អូនខ្ញុំឃើញគ្រាប់បោកពុកដែរឃើញគ្រាប់គ្រាប់ណាដូចគ្រាប់កោយ៉ាងតែវាធំបាទធំមូលធំអានោះវាថ្លៃយកមកផលិតជាបាវយើងនេះគឺអត់កើតទេលក់មិនចំណេញឡើយដូច្នេះសិប្បកររបស់យើងចាំបាច់នៅវៀតណាមក៏ដោយនៅចិនក៏ដោយនៅណាក៏ដោយគេត្រូវការអាថង់ផ្លាស្ទិកចាស់អញ្ចឹងវាមានតម្លៃទាបឧទាហរណ៍ថាអាគ្រាប់ផ្លាស្ទិកហ្នឹងមួយតោន7-800ដុល្លារឬមួយក៏1000ដុល្លារអាសម្រាប់នេះវាមួយតោន1200ឯងបានទេបងប្អូនយល់ដែរទេតែយកមកផលិតបានដូចគ្នាគ្រាន់តែគុណភាពខុសគ្នាយល់ទេអ្នកខ្លះថាអូវាខូចបរិស្ថានអត់ទេបងប្អូនការផលិតជាបាវកន្លងមកនេះគឺចេញពីអាថង់ផ្លាស្ទិកនឹងឯងចេញពីថង់ផ្លាស្ទិកនឹងឯងនៅវៀតណាមក៏គេផលិតអញ្ចឹងនៅចិនក៏គេផលិតអញ្ចឹងនៅស្រុកខ្មែរយើងក៏ផលិតអញ្ចឹងគឺផលិតចេញពីអាហ្នឹងណាគេផលិតពីអាហ្នឹងគេផលិតពីអាហ្នឹងដើម្បីទម្លាក់ថ្លៃដើមឲ្យវាទៀបរឿងមកនៅកន្លែងនេះហើយខ្ញុំចង់លើកអំពីរឿងមួយជាកង្វល់របស់សិប្បកនៅស្រុកខ្មែរអ្នកផលិតសម្បកបាវនេះបានទូរស័ព្ទមកអង្គប្រុសប្រែករបស់យើងថាសុំអង្គបោឲ្យរដ្ឋាភិបាលកុំបញ្ជូនថង់ផ្លាស្ទិកនេះវិលត្រឡប់ទៅវិញអីសូមយកមកលក់ចែកចាយឲ្យគាត់ទៅគាត់ទទួលយកទាំងអស់គាត់ទទួលយកទាំងអស់ពីព្រោះគាត់កំពុងតែត្រូវការសម្បើមណាស់ជាង1000តោននេះផលិតបានសម្បកបាវច្រើនលៀនសម្បកច្រើនលៀនសម្បកស្ដាប់តន់នៅប៉ុណ្ណឹងខ្ញុំមិនជំទាស់ជាមួយនឹងក្រសួងបរិស្ថាននោះទេតែអ្វីដែលយើងលើកអំបញ្ញមិញវាហាក់ដូចជាមានភាពផ្ទុយគ្នាជាមួយនឹងក្រសួងបរិស្ថានតែខ្ញុំចង់ឲ្យក្រសួងបរិស្ថាននិងបណ្ដាសមត្ថកិច្ចទាំងឡាយជាពិសេសសម្ដេចនាយកលោកជាប្រមុខដឹកនាំប្រទេសកម្ពុជាសូមឲ្យលោកធ្វើការពិនិត្យពិចារណាឡើងវិញសូមឲ្យគណៈកម្មការចម្រុះក្រសួងនោះពិនិត្យបញ្ហានេះឡើងវិញបើសិនវាជាសម្រាមធនដូចនៅហ្វីលីពីនខ្ញុំបាទមិនហ៊ានបដិសេធទេណាបាទបើសិនជាសម្រាមបែបនេះខ្ញុំគ្រប់ត្រ100%ត្រូវតែដឹកចេញទៅវិញចុះនេះនេះគឺជាប្រភេទសម្រាមនៅប្រទេសហ្វីលីពីនអូខេបើជាសម្រាមបែបនេះអង្គប្រុសប្រាជ្ញរបស់យើងសុំថ្កោលទោសយើងលើកដៃមុនគេថ្កោលទោសអ្នកដែលនាំចូលសម្រាមបែបហ្នឹងចូលមកប្រទេសយើងអូខេខ្ញុំនិយាយប៉ុណ្ណឹងបងប្អូនស្ដាប់តន់ដែរទេបើស្ដាប់តន់ខ្ញុំចង់សួរបងប្អូនតើគួរយើងស្នើសុំឲ្យរដ្ឋាភិបាលមេត្តារក្សាទុកវត្ថុធាតុដើមនេះ
ដើម្បីឲ្យសិប្បកម្មរបស់យើងលោកយកមកផលិតជារបស់ប្រើប្រាស់តាមដំណើរទៅតើមានប្រមាណអ្នកដែលគិតដូចអង្គព្រោះប្រាប្រមាណអ្នកសូមលើកដៃឥឡូវខ្ញុំពន្យល់ប៉ុណ្ណឹងវាមិនមែនជាសម្រាមរឿងសំខាន់គឺការផ្ដល់និយមន័យផ្ដល់និយមន័យយើងជាប្រទេសកុំថាយើងថាយើងក្រប៉ុណ្ណឹងសូម្បីតែប្រទេសវៀតណាមប្រទេសចិនក៏គេយកអានឹងដែរក៏គេយកអាថង់ផ្លាស្ទិកនឹងយកទៅផលិតឡើងវិញដែរប្រទេសណាក៏អញ្ចឹងដែរតែអាមេរិកគេអត់ប្រើអានឹងទេប្រទេសគេស្តង់ដាប្រទេសគេមហាអំណាចគេទំនើងគេអត់យកគេអត់យកអាថង់ផ្លាស្ទិកចឹងចឹងហើយគេអត់មានអារោងចាក់សម្រាប់មកកែច្នៃអារបស់កប៉ិចកប៉ុកចឹងគេអត់ទេបានជាគេរុញអាហ្នឹងមកឲ្យពួកអាស៊ីយើងហ្នឹងវាមិនមែនរឿងចម្លែកសម្រាប់ខ្មែរទេនៅវៀតណាមក៏គេយកអាហ្នឹងនៅចិនក៏គេយកអាហ្នឹងវល់លៀនតោនឯនោះមួយឆ្នាំមួយឆ្នាំអាប្រភេទហ្នឹងក៏ប៉ុន្តែដោយសារតែសង្គ្រាមពាណិជ្ជកម្មរវាងអាមេរិកនិងចិនធ្វើឲ្យអាសម្រាមអាថង់ផ្លាស្ទិកទាំងអស់ហ្នឹងវាចូលទៅចិនណាវាចូលទៅអត់រួចដោយសារតែកម្ពុជាពុននៅចិនវាឡើងខ្ពស់ចុះវាធ្វើសង្គ្រាមបងប្អូនតែចាំទេចាំថាចិនក៏ឡើងពុនចំពោះអាមេរិកអាមេរិកក៏ឡើងពុនចំពោះចិនអញ្ចឹងអាថង់ផ្លាស្ទិកហ្នឹងវាចូលអាមេរិកលែងចូលទៅចិនលែងបានហើយដោយសារតែកម្ពុជាពុនរបស់ចិនវាហក់ឡើងដូច្នេះវាជាឱកាសមួយដែលវាអាចហូរមកស្រុកខ្មែរក្នុងតម្លៃមួយទៀតវាគ្មានបានផ្ដល់ផលប៉ះពាល់ស្អីទេពីព្រោះកន្លងមកយើងក៏រើសយកអាថង់ផ្លាស្ទិកហ្នឹងពីស្ទឹងជ័យមកដូចគ្នាណាពីកំណោសម្រាមមកដូចគ្នាណាណាវាមានអីត្រូវគិតថាប្លែកណាបងប្អូនស្ដាប់តន់ដែរទេវាអត់ចម្លែកទេហើយបើមិនជឿបើសិនជាសម័យក្រសួងបរិស្ថានមិនជឿអង្គពុកប្រាជ្ញយើងខ្ញុំអាចនាំតបានស្អែកក៏បានដែរអស់លោកលោកលួនបេត្រាលោកអីហ្នឹងបើថាមិនជឿទេមកណាត់គ្នាជាមួយអង្គពុកប្រាជ្ញយើងនាំទៅមើលថាតើសង្វាក់ផលិតកម្មនៃសិប្បកម្មនៅភ្នំពេញយើងហ្នឹងនៅភ្នំពេញយើងគេផលិតពីអីគេផលិតពីអាហ្នឹងពីអាហ្នឹងនេះគេផលិតពីអាហ្នឹងគេផលិតពីអាហ្នឹងមិនមែនគេយកមកបោះចោលទេរបស់នេះមានតម្លៃរបស់នេះគឺមានតម្លៃទីផ្សារត្រឹមត្រូវវាខុសពីសម្រាមដែលខ្ញុំបញ្ជាក់ម្ដងទៀតវាអានេះវាខុសពីសម្រាមនៅហ្វីលីពីនកុំនាំវាផ្អើលអញ្ចឹងងប់អើយអត់កើតទេធ្វើមន្ត្រីងប់ដែររស់ស៊ីអស់ក្រុមហ៊ុនដែលអ្នកកំម៉ង់អ្នកកំម៉ង់ឯណេះនេះកាស្ទិកនឹងមកគ្នាមិនដឹងជាភ័យញ័រសាច់នឹងប៉ុណ្ណានេះនោះដឹងភ័យញ័រសាច់ប៉ុណ្ណានេះនោះគ្រាហើយគ្នាគ្នាមិនដឹងជាត្រូវខាត់បងប៉ុណ្ណានេះនោះឃើញទេហើយនឹងអ្នកដែលត្រូវចាំចំហមាត់ចាំទទួលយកអាវត្ថុធាតុដើមនោះដើម្បីមកកែច្នៃនោះឥឡូវនេះក៏កំពុងតែឆ្លាស់ដៃឆ្លាស់ជើងពីមួយឆ្នាំទៅមួយឆ្នាំយើងប្រើប្រាស់សម្បកបាវសម្រាប់ច្រកស្រូវអង្ករយើងច្រើនណាស់ហាសម្បកបាវស្រូវអង្ករយើងបងប្អូនដោយសារតែយើងផលិតនៅវត្ថុធាតុដើមសារឡើងវិញអញ្ចឹងគុណភាពវាអត់បានល្អស្វិតល្អដូចគេយកអាផ្លាស្ទិកគ្រាប់ៗយកមកផលិតទេ
បងប្អូនមើលស្រាប់ហើយមើលឃើញស្រាប់ហើយបាវអង្គរឬបាវស្រូវដែលយើងច្រករួចហើយប្រើតែម្ដងគឺបោះចោលមកទទួលស្គាល់ឃើញអញ្ចឹងឯងអត់ដែលបានយកទៅច្រកឡើងវិញទេមិនបានថាអូឥឡូវបាវអង្គរនឹងច្រកអស់ហ្នឹងទៅអាចយកទៅលក់ឲ្យអាកន្លែងណែដែលយើងទិញអង្គរមកគេយកទៅច្រកអង្គរទៀតអត់ទេអត់ទេច្រកបានតែម្ដងគឺបោះចោលមកបោះចោលបងសបបាវនឹងហើយយើងយកទៅច្រកខ្ជុងយើងយកទៅច្រកសម្រាមឯណាផ្សេងអញ្ចឹងទៅទទួលស្គាល់ថាអញ្ចឹងឯងដូច្នេះតម្រូវការសបបាវវាសម្បើមណាស់មិនក៏អស់លោកមន្ត្រីទាំងឡាយសូមបើកការពិចារណាបញ្ហានេះខ្ញុំនិយាយនេះគឺដើម្បីលើកទឹកចិត្តខ្ញុំចង់ការពាររឿងពិតដល់ផលប្រយោជន៍របស់ជាតិយើងហើយតាមមន្ត្រីរបស់យើងផ្ដាល់និយមន័យឲ្យសម្បកអានេះនេះឲ្យអានេះនេះវត្ថុធាតុដើមនេះคลายទៅជាសម្រាមវិវរអ្នកដែលខាត់បងគឺយើងនឹងអ្វីដែលយើងចង់លើកឡើងហើយបើមិនជឿទេថាថង់ផ្លាស្ទិកទាំងអស់នេះអាចយកផលិតយកមកផលិតជារបស់របរសារឡើងវិញយើងហ៊ានភ្នាល់អង្គព្រុកប្រាយរបស់យើងស្នើសុំឲ្យអនុញ្ញាតឲ្យអង្គព្រុកប្រាយរបស់យើងទទួលយកថង់ផ្លាស្ទិកចាស់ចាស់ទាំងអស់នេះយកទៅកែច្នៃធ្វើជាសម្បកបាវរួចហើយយើងនឹងលក់យកជាលុយបរិច្ចាគឲ្យពួកយើងមកយើងនឹងលក់យកជាលុយហើយលុយនោះយើងនឹងដាក់ជូនទៅមន្ទីរពេទ្យគន្ធៈបេផាទាំងអស់នេះលុយអញ្ចឹងឯងយើងយល់ទេហើយតាមដានមើលទៅថាតើអង្គព្រុកប្រែរបស់យើងនឹងយកវត្ថុធាតុដើមនេះយកទៅធ្វើអីយកទៅធ្វើអីបើមានប៉ះពាល់បរិស្ថានបើមានស្អីស្អីគឺថាយើងទទួលក៏ត្រូវចំពោះមុខច្បាស់តែយើងសុំសិទ្ធប្រគល់មក1600តោនហ្នឹងប្រគល់មកឲ្យអង្គព្រុកប្រែមកខ្ញុំធានាថាខ្ញុំនឹងយកទាំង1600តោននេះយកទៅផលិតជាសម្បកបាវព្រឹបហើយយើងមិនមែនថាយកចំណេញយកខាតអីទេគឺថាពេលណាដែលយើងផលិតវាបានចេញជាលុយហើយខ្ញុំនឹងបំពេញប្រាក់ទាំងអស់នោះចូលទៅគន្ធៈបេផាដើម្បីបញ្ជាក់ថានេះមិនមែនជាសម្រាមទេអូខេយល់ដែរទេពេលណាដែលយើងរុញវត្ថុធាតុដើមនេះវិលត្រឡប់ទៅវិញថ្ងៃក្រោយវានឹងគ្មានវត្ថុធាតុដើមនេះមកម្ដងទៀតឡើយហើយបើវត្ថុធាតុដើមនេះគ្មានវត្តមានសម្រាប់រោងចក្រនិងសិប្បកម្មរបស់យើងទេវាសនារបស់យើងវានឹងคลายទៅជាជ្រុញវានឹងคลายទៅជាទ្រនាប់នៃផលិតផលរបស់វៀតណាមដល់ដែរអានឹងមិនចឹងតើពេលណាយើងផលិតមិនគ្រប់ដាច់ខាតទំនិញពីប្រទេសវៀតណាមសម្បកបាវពីវៀតណាមវានឹងរមៀលធ្លាក់មកដោយស្វ័យប្រវត្តិយើងត្រូវរលុយទៅទិញសម្បកបាវរបស់យួនហ្នឹងមើលកន្លែងនេះគេយើងចង់ងើបឡើងគេយើងចង់ងើបឡើងយើងចង់រើបំរះដោយសារតែយើងខ្វះវត្ថុធាតុដើមអញ្ចឹងខ្ញុំពួយបារម្ភខ្ញុំព្រួយបារម្ភខ្ញុំខ្លាចតែឈ្មួញសម្បកបាវនៅប្រទេសវៀតណាមគេចាក់ដោតអាបញ្ហាហ្នឹងងាប់មកមន្ត្រីរបស់យើងខ្វះការចេះដឹងនិងធ្វើឲ្យខូចប្រយោជន៍ជាតិ
យល់ដែរទីខ្ញុំនិយាយប៉ុណ្ណឹងយល់ដែរអត់ខ្ញុំសុំអង្វរដោយទទូចខ្ញុំសុំអង្វរដោយទទូចថាសុំសិក្សាបញ្ហានេះសាជាថ្មីឡើងវិញទៅបានដែរទេណាមុននឹងបញ្ជូនទៅវិញសុំបងអង្គបន្តិចទៅបងអង្គបន្តិចទៅខ្ញុំខ្លាចណាស់ការសម្រេចចិត្តរហ័សពេកករណីដូចស្ដាច់ប្រងយកមីយើងទៅសម្លាប់ទាំងយប់ច្រកទាំង4នៃព្រះបរមរាជវាំងបានត្រូវអ្នកយាមមាត់ច្រកអត់បើកឲ្យទាំងអស់ចង់បញ្ចប់ភ្លឺឡើងស្បតាមាណពហ្នឹងអត់តាន់ប្រហាជីវិតស្អាតសួរតាមិនចឹងអ្នកយាមទ្វារថាអត់ឲ្យចេញដល់តែពេលភ្លឺឡើងទើបដឹងថាមីយើងគឺជាអ្នកសង្គ្រោះជីវិតមហេសីមានអ្នកណាដឹងរឿងនេះដែរទេរឿងមីយើងការសម្រេចចិត្តប្រហារជីវិតមីយើងទាំងយប់អាធ្រាត្រដោយគិតថាមីយើងជាអ្នកមានទោសពៀនវាំងហ៊ានយកអណ្ដាតទៅលិទ្ធសដន់របស់មហេសីស្ដេចតែតាមពិតមីយើងឯណាហ៊ានគឺឈាមពុះវែកវាបានខ្ទាតទៅប្រឡាក់លើសដន់របស់មហេសីស្ដេចចាំអត់ដូច្នេះយើងទៅមុននឹងយើងសម្រេចអីសុំកុំរហ័សពេកអារឿងស្ការហើយនឹងពោះហ្នឹងក៏ធ្លាប់សម្លាប់ស្ការបាត់ទៅហើយអាហ្នឹងក៏រឿងមួយទៀតដែរផ្ញើកូនជាមួយនឹងស្ការទុកចិត្តលើស្ការទុកទីរុឲ្យស្ការមើលថែដល់តែមានពោះវាមកប្រងចិត្តក្មេងស្ការនឹងក៏ប្រយុទ្ធដល់ពេលប្រយុទ្ធទៅអាឈាមរបស់ពោះហ្នឹងហើយឈាមស្ការនឹងទៅរបួសយ៉ាងខ្លួនវាក៏ខ្ទាតទៅប្រឡាក់ខ្ទាតទៅប្រឡាក់កូនដល់អាមីណុកដែលវាមកពីចំការវិញឃើញអាកូនដេកលក់យំទៅប្រឡាក់ឈាមពេញមុខក៏គិតថាយីអាមនាលស្ការចង្រៃហើយសម្រាប់កូនអញមានអីកបិតមួយតស្ការនឹងបាច់ក្បាលបាត់ទៅដល់សម្រាប់ស្ការនឹងរួចស្រាប់តែលឺកូនយំក៏លើកកូននឹងឡើងកូននៅមានជីវិតលើកអាកូននឹងឡើងវែកមើលទៅនៅក្បែររឹងនឹងក៏ឃើញពុះវែកដាច់កណិតកណាទើបយំស្រណោះស្ការជាទីស្រឡាញ់តែអ្វីហួសអស់ពួកស្ការនឹងងាប់បាត់ហើយចាំដែរទេបាទរឿងនឹងលោកធរណីថារឿងឆ្កែទាំង10ប្រយុទ្ធជាមួយនឹងចោលនឹងក៏អញ្ចឹងដែរក៏អញ្ចឹងដែរអញ្ចឹងយើងលើករឿងនេះខ្ញុំអត់ចង់បានអីទេសុំឲ្យរដ្ឋាភិបាលលោកអង្គុយជជែកគ្នាឲ្យបានយូរជាងនេះបន្តិចទៀតយូរជាងនេះបន្តិចទៀតហើយយកវេទិកាយកការជួនយោបល់របស់អង្គប្រុសប្រាជ្ញយើងយកទៅពិចារណាខ្ញុំអត់បខំទេខ្ញុំអត់បខំទេស្ដាប់តោះណាអូខេពេលវេលារបស់យើងគឺក៏សំល្មមអាចយល់គ្នាបានក៏ប៉ុន្តែខ្ញុំចង់នៅនាទីចុងក្រោយមុននឹងយើងបដូរប្រធានបទទៅរឿងបញ្ហាបង្ក្រាបព្រៃឈើខ្ញុំបាទចង់សួរប្រិយមិត្តថាមានប៉ុន្មានអ្នកដែលឯកភាពតាមយោបល់របស់អង្គប្រុសប្រាជ្ញយើងប៉ុន្មានអ្នកដែលឯកភាពតាមយោបល់របស់អង្គពុកប្រាជ្ញរបស់យើងដែលជូនទៅរាជរដ្ឋាភិបាលជាពិសេសគឺ
khang cưới hay nâng khang cột xuống bà thịt than xong cùng a và nhắp xong ra chật bì sắc xa làng mình ai du cho nâng tích tiết tăng ná đã nở lơ ti liên cả bông phai cả bông xong xong vì mình đai sọt cả bông phai nó vào má này bà tốt ở ban mà khai ra sân mà chỉ nôm cái ai du tích tiết bữa bàn này ọt hay chấm nai thà vì ca lược đã và chun công tận nơi đang lập từ bên ó oh, à lôi chiết từng tiệt bạn cho ngay và mà nè xong được đầy cái pe là dương ban bắc xa dự bò chở che bị hai bị pol chun bom ôn hơi miên và mà nè đầy dơ pa nhà đi hơi ai gặp hiếp chỉ muốn được ăn phục ra dương đầy cái anh ta xong được khan bom ôn cầm mình ta ai gặp hiếp rồi còn là na ai về như thế ta xong ai ai gặp hiếp sao xong ai thì là thập bị ban lốp bị cha rồi na sa chỉ tham mấy lần bênh mà đòn tiệt vì bố giờ lớn những đấng ấy ta cả xuống ba là tháng cả bông ta riệp bay bắt là mấy rốn tranh tới và tết đào mình tại dương xong mà bo tha nô còn a còn ma còn ma còn ma chơi như sân mơ cất tích tiệt mơ cái lô vì miên chỉ nói về chỉ miền lớn những dương mơ khơi sắt tạ về chỉ miền ok nè ăn phục lại với chân gì chẳng nè vì bỏ ta phạ bên đấy bàn lôi tràn thiền phạ bên đấy nà kê phạ bên đấy nà kê phạ bên đấy à mấy căng à thì tiết đo lượng à mấy căng anh mai lâu rồi bà ấy lâu cái mát xong đồ rương hay nà đồ rương đồ rương đồ rương